ស្វាគមន៍មកកាន់ហងមាស Flash News ផ្លាយផ្លាយកំពូលមហាសេដ្ឋីផុតលេខនៅក្នុងពិភពលោកបានចំណាយពេលបង្ហាញវត្តមានមនុស្សយន្តចំនួនថ្មីដ៏អស្ចារ្យកំពូលមហាសេដ្ឋីដ៏ល្បីល្បាញក្នុងពិភពលោកនាបច្ចុប្បន្ននេះគឺលោក Elon Musk ដែលជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនយក្ស Tesla បានចេញមុខធ្វើបទបង្ហាញវត្តមានមនុស្សយន្តចំនួនថ្មីដ៏អស្ចារ្យOptimus គឺជាមនុស្សយន្តចំនួនថ្មីដែលផលិតឡើងដោយក្រុមហ៊ុន Tesla ហើយបានបង្ហាញខ្លួនជាសាធារណៈពោពេញដោយភាពតេទៀងនៅលើវេទិកា Tesla AI Day កំពូលមហាសេដ្ឋីរូបនេះបានអះអាងថាក្រុមហ៊ុនរបស់លោកមានសមត្ថភាពផលិតមនុស្សយន្ត Optimus បានរាប់លានគ្រឿងឯណោះចំពោះតម្លៃវិញលោក Elon Musk បានបញ្ជាក់ថាប្រហែលមិនដល់ 20,000 ដុល្លារអាមេរិកផងក្នុងមួយគ្រឿងបរិះម្នាក់បានផ្តិតយកសកម្មភាពធ្វើតេស្តកូវីដ -19 ហើយប្រែក្លាយទៅជាចំណុចដ៏គួរឲ្យចាប់អារម្មណ៍សៃយូជូហៃអាយុ33ឆ្នាំជាវិចិត្រករនិងជាជនជាតិចិនក្នុងចំណោមប្រជាជនចិនរាប់លាននាក់ដែលបានធ្វើតេស្តរកមេរោគកូវីដ -19 ប៉ុន្តែរូបលោកម្នាក់ក្នុងចំណោមនោះបានបំពាក់កាមេរ៉ានៅក្នុងមាត់ដើម្បីផ្តិតយកសកម្មភាពអំឡុងពេលធ្វើតេស្តហើយពេលនេះវីដេអូរបស់លោកកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញសង្គមសាយយូជូហៃបាននិយាយថាតាមរយៈវីដេអូនេះលោកចង់បង្ហាញថាជីវិតរបស់មនុស្សយើងនាពេលនេះគឺបែបនេះយើងត្រូវតែសម្របខ្លួនរស់នៅបែបនេះលោកបានបញ្ជាក់ថាលោកមានគំនិតផ្តិតយកសកម្មភាពនៅក្នុងមាត់ក្រោយពីដឹងថាមាត់គឺជាកន្លែងដែលងាយរងគ្រោះនិងជាកន្លែងដែលត្រូវធ្វើតេស្តម្ដងហើយម្ដងទៀតដើម្បីស្វែងរកមេរោគចាប់តាំងពីផ្ទុះមេរោគ COVID-19 មកលោកសាយយូជូហៃបានធ្វើតេស្តជាង40ដងរួចមកហើយបន្ទាប់ពីលោកអ្នកបានទស្សនានៅព័ត៌មានផ្លាយផ្លាយក៏សូមទស្សនាព័ត៌មានកីឡាជាតិនិងកីឡាអន្តរជាតិប្រជាពលរដ្ឋប្រមាណជា 1,000 នាក់បានចូលរួមរត់កំសាន្តអបអរសាទរដល់មហាសន្និបាត OCA និងកីឡាអាស៊ីកាលពីចុងសប្តាហ៍កន្លងទៅក្រុមកីឡាអូឡ িম্প ិកអាស៊ីហៅកាត់ OCA បានសហការជាមួយនឹងគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជា NOCC បានរៀបចំកម្មវិធី OCA Fun Run នៅតំបន់ជ្រោយចង្វាជុំវិញសន្តិគមសុខាដោយមានអ្នកចូលរួមរត់កំសាន្តប្រមាណជា 1,000 នាក់ដើម្បីអបអរសាទរដល់មហាសន្និបាត OCA លើកទី41នៅកម្ពុជាផងនិងដំណើរឆ្ពោះទៅការប្រកួតកីឡាអាស៊ីលើកទី19នៅប្រទេសចិនផងកម្មវិធីរត់កំសាន្តនេះបានធ្វើឡើងក្រោមវត្តមានអេដាមវត្តចម្រើនអគ្គលេខាធិការ NOCC ហើយក៏មានការចូលរួមរត់កំសាន្តពីមន្ត្រីជាន់ខ្ពស់ OCA តំណាងគណៈកម្មការរៀបចំការប្រកួតកីឡាអាស៊ីលើកទី19នៅប្រទេសចិនក៏ដូចជាប្រតិភូនៃគណៈកម្មការជាតិអូឡ িম ពិកនៃបណ្ដាប្រទេសជាសមាជិកនៅក្នុងទ្វីបអាស៊ីដែលបានមកចូលរួមមហាសន្និបាតតាមរយៈការរៀបចំកម្មវិធី OCA Fun Run អំឡុងពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះមហាសន្និបាតក្រុមប្រឹក្សាកីឡាអូឡ িম ពិកអាស៊ីគ្នានេះដែរអាដាមវត្តចម្រើនបានចាត់ទុកជាបទពិសោធន៍ដ៏ល្អពោលគឺជាបទពិសោធន៍ផ្ទាល់ដែលត្រូវរៀនសូត្រសម្រាប់ដំណើរឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡា SEA Games Asian Para Games ឆ្នាំ2023ខាងមុខនេះដែលកម្មវិធី Pocket Sweat Japan Youth Dream Challenge បានជ្រើសរើសយុវជនឆ្នើមចំនួន2នាក់បានទៅធ្វើការហ្វឹកហាត់នៅក្នុងប្រទេសជប៉ុនកម្មវិធី Pocket Sweat Japan Youth Dream Challenge បានចម្រាញ់រកឃើញយុវជនឆ្នើមចំនួន2រូបគឺយុវជនហាន់ទីនិងយុវជនលីសូសៀហើយបានចេញទៅធ្វើការហ្វឹកហាត់នៅក្នុងប្រទេសជប៉ុនកាលពីយប់ថ្ងៃទី1ខែតុលាឆ្នាំ2022នេះ
ចាប់តាំងពីខែកក្កដាកម្មវិធីមួយនេះបានធ្វើតេស្តជ្រើសរើសយុវជនអាយុក្រុម15ឆ្នាំដែលឆ្លងបាល់ទាត់នៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដើម្បីចម្រាញ់យកយុវជនមានសមត្ថភាព2រូបទៅធ្វើការហ្វឹកហាត់នៅក្នុងប្រទេសជប៉ុនកម្មវិធីនេះបានធ្វើឡើងដោយជោគជ័យដំបូងគេដែលមានអ្នកចូលរួមធ្វើតេស្តសមត្ថភាពសរុបជាង 2,500 នាក់ពី3ទីតាំងរួមមានទីតាំងខេត្តបាត់ដំបងខេត្តសៀមរាបនិងភ្នំពេញក្លឹបបាល់ទាត់អង្គរ Tiger បានសហការជាមួយនឹងភេសជ្ជៈពុករីស្វេតបានបង្កើតកម្មវិធីលេងឡើងនៅក្នុងគោលបំណងជួយសម្រេចក្តីស្រមៃនិងពង្រឹងឆន្ទៈរបស់យុវជនកម្ពុជាដែលចូលចិត្តវិស័យកីឡាបាល់ទាត់ព្រមទាំងពង្រឹងសមត្ថភាពក្នុងការវឹកហាត់របស់ពួកគេដើម្បីភាពរីកចម្រើនបាល់ទាត់កម្ពុជាយុវជនឆ្នាំឆ្នាំទាំងពីរនេះបានបញ្ញាចិត្តខ្ពស់ថានឹងខិតខំធ្វើការវឹកហាត់នៅក្នុងប្រទេសជប៉ុនឲ្យបានល្អប្រសើរដើម្បីយកបទពិសោធន៍ចំណេះដឹងទាំងអស់មកអភិវឌ្ឍខ្លួននៅកាន់តែរីកចម្រើននិងមកបម្រើដល់ក្លឹបអង្គរ Tiger ក៏ដូចជាវិស័យបាល់ទាត់នៅកម្ពុជានាថ្ងៃអនាគតពួកគេនឹងចំណាយពេលវឹកហាត់រយៈពេល2សប្តាហ៍ជាមួយនឹងក្លឹបលីកទី2នៃប្រទេសជប៉ុន Takushima Wattis ដើម្បីយល់ដឹងកាន់តែច្បាស់អំពីតិចនិចនៃការលេងបាល់ការវឹកហាត់របបអាហារការថែទាំរាងកាយរបស់កីឡាករនៅក្នុងប្រទេសជប៉ុនទំលៀមទម្លាប់ការរស់នៅរបស់ប្រជាជនជប៉ុនព្រមទាំងចូលរួមទស្សនាការប្រកួតបាល់ទាត់នៅជប៉ុនផ្ទាល់ផងដែរបងងាកមកចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិវិញបន្ទាប់ពីមានការរត់ជន់គ្នាដែលបានធ្វើឲ្យមនុស្សបាត់បង់ជីវិត100ជាងអ្នកនិងរបួសដល់ទៅ300អ្នកជាងនោះឥឡូវប្រមុខ FIFA គឺបានចេញសាររំលែងទុក្ខទៅដល់អ្នកដែលស្លាប់ទាំងនោះនៅក្នុងប្រទេសឥណ្ឌូនេស៊ីលោកចានីអ៊ីនហ្វាទីណូប្រធានសហព័ន្ធបាល់ទាត់ពិភពលោកបានផ្ញើសារជាវីដេអូដើម្បីចូលរួមរំលែងទុក្ខដល់ក្រុមក្រុមបំផុតដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិនៃជនរងគ្រោះទាំងអស់ដែលបានបាត់បង់ជីវិតនៅក្នុងហេតុការណ៍រត់ជន់គ្នាមួយនៅក្នុងកលក្ខខណ្ឌនៃប្រទេសឥណ្ឌូនេស៊ីអំឡុងការប្រកួតបាល់ទាត់លីកកំពូលរបស់ប្រទេសមួយនេះកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅហេតុការណ៍ដ៏មហាសោកនាដកម្មនេះបានធ្វើឲ្យក្រុមអ្នកគាំទ្របាល់ទាត់យ៉ាងហោចណាស់ក៏125អ្នកដែរដែលបានបាត់បង់ជីវិតនិងរងរបួសជាង320អ្នកគណៈហេតុការណ៍ដ៏រន្ធត់នេះគឺបានកើតឡើងក្រោយបញ្ចប់ការប្រកួតពេលដែលក្រុមម្ចាស់ផ្ទះ Arema FC បានប្រកួតចាញ់ក្រុមភ្ញៀវ PSV Baia Surabaya នៅក្នុងលទ្ធផល2-3នៅក្នុងលីកកំពូលនៃប្រទេសឥណ្ឌូនេស៊ីសូមបញ្ជាក់ថាហេតុការណ៍រត់ជន់គ្នាដ៏អាក្រក់ដែលបណ្ដាលឲ្យអ្នកគាំទ្របាល់ទាត់ស្លាប់និងរបួសរាប់រយនាក់នេះគេសង្កេតឃើញថានៅក្របខ័ណ្ឌឡាលីការបស់ប្រទេសអេស្ប៉ាញនិងក្របខ័ណ្ឌអង់គ្លេសព្រីមលីកជាដើមនោះមុនផ្ដើមការប្រកួតកីឡាករទាំងអស់នាំគ្នាស្មឹងស្មាត់មួយនាទីដើម្បីគ្រប់វិញ្ញាណខណ្ឌទៅដល់ជនរងគ្រោះដែលបានស្លាប់នៅក្នុងហេតុការណ៍កន្លងដោយឡែកទង់ជាតិសមាជិកទាំង211ប្រទេសរបស់ FIFA បានបង្ហូតត្រឹមពាក់កណ្ដាលដងទង់នៅទីស្នាក់ការកណ្ដាលរបស់ FIFA នាទីក្រុងស៊ូរិកប្រទេសស្វីសក៏ដើម្បីឧទ្ទិសទៅដល់វិញ្ញាណខណ្ឌជនរងគ្រោះទាំងអស់ដែលបានស្លាប់ដោយសារតែការរត់ជន់គ្នាកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងមកអឺលីនហាឡានបានក្លាយទៅជាកីឡាករទី1នៅក្នុងក្របខ័ណ្ឌ English Premier League ដែលធ្វើបាន Hat-trick ផ្ទួនពោលគឺ3លើកជាប់គ្នាតែម្ដងនៅក្នុងទឹកដីអំឡុងពេល Manchester City បានបំបាក់ Manchester United នៅក្នុងលទ្ធផល 6-3 កំពុងខ្សែប្រយុទ្ធដែលកំពុងឡើងជើងខ្លាំង Erling Haaland បានបង្កើតកំណត់ត្រាថ្មីជាប្រវត្តិសាស្ត្រនៃក្របខ័ណ្ឌ English Premier League ក្រោយពីជួយឲ្យ Manchester City បានបំបាក់ក្រុមរួមទីក្រុងនៅក្នុងចំនួន Derby Match គ
ឺបេសកក្រុម Manchester United ជាមួយនឹងលទ្ធផល 6-3 6គ្រាប់របស់ក្រុមលោក Pep Guardiola សម្រាប់ទីដោយកីឡាករ2នាក់តែប៉ុណ្ណោះគឺកីឡាករ Phil Foden និងកីឡាករ Erling Haaland គណៈ3គ្រាប់សងវិញរបស់ Manchester United របស់បានដោយកីឡាករ Anthony Santos Anthony Martial ពីក្រុមម្នាក់ឯង3គ្រាប់នេះរបស់ Erling Haaland បានធ្វើឲ្យរូបគេខ្លាចទៅជាកីឡាករទី1នៅក្នុងប្រវត្តិសាស្ត្រនៃលីគពូលរបស់ប្រទេសអង់គ្លេសដែលធ្វើបាន Hat-trick 3លើកផ្ទួនៗនៅក្នុងទឹកដីហើយខ្សែប្រយុទ្ធសញ្ជាតិ Norway ដែលមានវ័យ22ឆ្នាំរូបនេះក៏បានខ្លាចទៅជាកីឡាករទី3របស់ Manchester City ផងដែរដែលរកបាន Hat-trick នៅក្នុងជំនួប Derby Match នេះសូមបញ្ជាក់ថានេះជាលើកទី4ហើយនៅក្នុងប្រវត្តិសាស្ត្រនៃក្របខ័ណ្ឌ English Premier League ដែលមួយប្រកួតធ្វើបាន Hat-trick ដល់ទៅ2លើកគូរំលឹកដែរថាកាលពីខែមុន Erling Haaland ធ្វើបាន Hat-trick 2លើករួចទៅហើយទល់នឹងក្រុម Crystal Palace និងក្រុម Nottingham Forest ហើយនេះជាក្របទី14របស់គេត្រឹម8ប្រកួតប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ Premier League ក្របបាល់ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះបានធ្វើឲ្យអតីតកីឡាកររបស់ Borussia Dortmund កាលលើកំពុងតែកាន់កាប់តំណែងលេខ1នៅលើតារាង Top Scorer លីគកំពូលរបស់ប្រទេសអង់គ្លេសគណៈ Harry Kane របស់ក្រុម Tottenham Hotspur ឈរនៅលេខ2ដែលមាន7គ្រាប់សូមអរគុណចំពោះការគ្រប់គ្រងកីឡាហុកមី Flash News